អូខេយើងឃើញថាកម្លាំងទីផ្សារហ្នឹងមកបកគោនេះគឺ bully ពណ៌បេតុងខ្លាំងអញ្ចឹងយើងអាចឡើងកន្លែងថាចូលតាមវាទៅបាយទៅ impression ឥឡូវក៏ជាមានការ take profit ចុះមកវិញខ្លះព្រោះថាតិចទៀតហ្នឹងអាចចុះមករកកន្លែង05នេះសិនចុះមករក05នេះហើយបានមានការបាយឡងឡើងទៅលើវិញតិចតួចអញ្ចឹងដូចអ្នកទាំងគ្នាបានឃើញចឹងវារៀងយូរបន្តិចប៉ុន្តែអត់អីយើង hit TP មកមិញអាកន្លែងនេះវាជិះ bis 100 SL ដែរឃើញ SL យើងដាក់នៅនេះមានប្រសិទ្ធភាពអត់ bis 100 SL ដែរមកខ្ញុំមក recap បន្តិចពាក់ព័ន្ធជាមួយនឹងrecap តិចយើងបែកទៅមកវិញបែកមកវិញមិនចឹងមិនឆ្លងយើងអូខេអូខេទៅសិននៅកន្លែងនេះយើង scope សិននៅកន្លែងនេះទីផ្សារវាបានមានកម្លាំងខ្លាំងបុកឡើងទៅខ្លាំងចឹងណាបញ្ជាក់ថាអ្នកបាយចូលទីផ្សារឯកន្លែងនេះមកបកគោនេះអ្នកបាយចូលទីផ្សារអញ្ចឹងនៅពេលដែលទីផ្សារឡើងដល់នេះអញ្ចឹងពេលវាភូបែកមកវិញវាមករោតេសជាមួយនឹង average នេះ average 5T នេះឥឡូវខ្ញុំលុបនេះសិន average 5T នេះអូខេអញ្ចឹង set up របស់យើងគឺ set up buy នៅកន្លែងណា buy នៅកន្លែង average 5T ហ្នឹងឯងនៅកន្លែង06ទៅដល់05អីហ្នឹងគឺយើងអាចពិចារណាក្នុងការ buy បានសម្រាប់ SL យើងគឺតែ5លេខឯងពី05 06ហ្នឹងមក4000កត់ទេ SL តែ5លេខឯងហើយសម្រាប់ TP យើងគឺ16អញ្ចឹងវា10លេខអញ្ចឹង SL 5លេខ TP 10លេខអញ្ចឹងអូខេអញ្ចឹងពាក់ព័ន្ធមួយ report របស់យើងគឺ112ឥឡូវយើងមើលសិនហើយទីផ្សារហ្នឹងនេះត្រង់កន្លែងនេះគឺទីផ្សារហ្នឹងចុះមកខ្លាំងអញ្ចឹងវាអាចលក្ខណៈថាមក SL អ្នកបាយនៅម្ដុំនេះមក SL អ្នកបាយនៅម្ដុំនេះប៉ុន្តែ SL indicator របស់យើងអ្នកទាំងគ្នាមើលបានវាដាក់នៅខាងក្រោមនឹងតិចដាក់ខាងក្រោមនឹងហួសកន្លែង SL អ្នកបាយនៅនេះអញ្ចឹងអ្នកដែលគាត់ចូលទីផ្សារបាយតាមខ្ញុំក៏ជាចំណេញយើង hit TP ទី1អញ្ចឹងទៅពេលទីផ្សារឡើងទៅលើវិញtarget ទី1របស់វាគឺនៅកន្លែង resistance នេះឯងនេះអូខេដូចជាខ្ញុំបាននិយាយអញ្ចឹងពាក់ព័ន្ធជាមួយនឹង support resistance បើសិនជាវាប៉ះលើកទី1ឱកាសដែលវាមាន reaction គឺ80%ច្រើនមែនទែនអញ្ចឹងទីផ្សារនេះប៉ះដល់កន្លែងតំបន់ resistance នេះដោយសារតែ resistance នេះគឺជាតំបន់អីគេ fresh zone ថ្មីហ្មងទើបតែកើតចេញណាថ្មីហ្មងអញ្ចឹងប៉ះដល់កន្លែងហ្នឹងលើកទី1ចោះមកមានអ្នកសិលចុះមកវិញអញ្ចឹងគេ sell ហ្នឹង target របស់គេនៅណាប្រកបណាជា average 5T នៅនេះឯងឥឡូវយើងលុបនេះគ្នាប្រកបណា average 5T នេះឯងអញ្ចឹង you see អូខេឥឡូវវាមកយកចាក់យកជាមួយ average 5T នេះហើយមានការបាយឡើងទៅលើវិញខ្លាំងអូខេបាយឡើងទៅលើវិញខ្លាំងហើយយកមើលវា hit TP អត់មើលពុប full TP TP1 10លេខ TP1 chill relax
ឥឡូវអ្នកទាំងនេះចង់ close ក៏ close ទៅចង់ hold ក៏ hold ទៅបើសម្រាប់ខ្ញុំ close អស់ហើយទុកតែមួយ season ទេ hold ដល់25ដោយសារតែខាងលើនេះជា key level មួយនៅបើយើងមើល time frame ម៉ោងនេះនៅម្ដុំនេះច្រឡំចាប់ខុសនេះ time frame ម៉ោងនៅម្ដុំនេះវាអាចឡើងមកចូលកន្លែងតំបន់នេះសិនមក sweep ខាងលើនឹងអូខេអញ្ចឹងយើងរងចាំវាតិចទៀតទៅបើវាបកមកវិញក៏អត់ដែរណាយើងនៅតែចំណេញទេអូខេវីដេអូនេះគឺមានតែប៉ុណ្ណឹង recording យូរដែរចូលប្រហែលជា1ម៉ោងជាងដែរអូខេជាចុងក្រោយអរគុណអ្នកទាំងគ្នាដែលបានតាមដានវីដេអូនេះរហូតដល់ចប់អញ្ចឹងជាចុងក្រោយកុំភ្លេច like follow page យើងម្នាក់មួយផងនៅក្នុង Facebook Why Day Trade Community ទៅហើយបើសម្រាប់ Telegram អ្នកទាំងគ្នា Scanman នេះគឺជា Telegram channel របស់យើងអ្នកទាំងគ្នា Scanman អូខេជូនពរអ្នកទាំងគ្នាហេងថ្ងៃនេះ profit បានច្រើនៗដល់អ្នកទាំងគ្នាអូខេ good luck